សួស្តីអ្នកទាំងអស់គ្នាយើងជួបគ្នាទៀតហើយហើយថ្ងៃនេះខ្ញុំសូមលើកយកវីដេអូឃ្លីបមួយទៀតបង្ហាញអ្នកទាំងអស់គ្នាអំពីជម្រើសមួយដ៏ល្អសម្រាប់អ្នកទាំងអស់គ្នាក្នុងការជ្រើសរើសយកថ្នាក់វិទ្យាសាស្ត្រពិតឬក៏ថ្នាក់វិទ្យាសាស្ត្រសង្គមតើជម្រើសមួយណាដែលជាជម្រើសល្អសម្រាប់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាប្រហែលជាដឹងហើយថាថ្នាក់វិទ្យាសាស្ត្រពិតនិងថ្នាក់វិទ្យាសាស្ត្រសង្គមគឺត្រូវបានចាប់ផ្ដើមបែងចែកនៅថ្នាក់ទី11និងថ្នាក់ទី12អញ្ចឹងវីដេអូឃ្លីបនេះគឺសង្ឃឹមថាអាចជួយបងប្អូននៅថ្នាក់ទី10ឡើងថ្នាក់ទី11ឬទី11ឡើងទី12ឲ្យកាន់តែច្បាស់ទៅលើការសម្រេចចិត្តដែលត្រូវនឹងអ្វីដែលយើងមានតើយើងគួរទៅថ្នាក់វិទ្យាសាស្ត្រពិតល្អជាងឬទៅថ្នាក់វិទ្យាសាស្ត្រសង្គមល្អជាងហើយលទ្ធផលនោះគឺប្រែប្រួលទៅតាមប្អូនម្នាក់ៗមិនមែនដូចគ្នាទាំងអស់ទេអ្នកខ្លះគាត់រៀនថ្នាក់វិទ្យាសាស្ត្រពិតគឺល្អជាងអ្នកខ្លះទៀតរៀនថ្នាក់វិទ្យាសាស្ត្រសង្គមគឺល្អជាងអញ្ចឹងកុំឲ្យខាត់ពេលសូមទៅទស្សនានៅចំណុចខ្លះៗដើម្បីប្រៀបធៀបរវាងថ្នាក់វិទ្យាសាស្ត្រពិតនិងថ្នាក់វិទ្យាសាស្ត្រសង្គមដូចតទៅទី1ខ្ញុំសូមជូនថ្នាក់វិទ្យាសាស្ត្រពិតមុនហើយសូមបញ្ជាក់ថានៅក្នុងវីដេអូនេះគឺខ្ញុំយកតែចំណុចសំខាន់សំខាន់តែប៉ុណ្ណោះគឺមានចំណុចច្រើនទៀតដែលអ្នកទាំងអស់គ្នាអាចថ្លឹងថ្លែងដោយខ្លួនឯងបានចំណុចទី1ដែលយើងត្រូវដឹងទៅលើថ្នាក់វិទ្យាសាស្ត្រពិតគឺការប្រឡងមាន7មុខវិជ្ជាហើយដូចនៅក្នុងវីដេអូដែលខ្ញុំបង្ហាញនៅកាលមុនគឺមានហើយប៉ុន្តែនៅថ្ងៃនេះខ្ញុំសូមបញ្ជាក់បន្ថែមថាមុននឹងសម្រេចចិត្តចូលថ្នាក់វិទ្យាសាស្ត្រពិតយើងត្រូវដឹងថាថ្នាក់វិទ្យាសាស្ត្រពិតប្រឡង7មុខវិជ្ជាមុខវិជ្ជាទាំង7រួមមានគណិតវិទ្យារូបវិទ្យាគីមីវិទ្យាជីវវិទ្យាអក្សរសាស្ត្រខ្មែរភាសាអង់គ្លេសនិងមុខវិជ្ជាជម្រើសហើយជាទូទៅមុខវិជ្ជាជម្រើសគឺគេជ្រើសរើសបានប្រវត្តិវិជ្ជាអញ្ចឹងមុននឹងសម្រេចចិត្តចូលទៅថ្នាក់វិទ្យាសាស្ត្រពិតអ្នកទាំងអស់គ្នាត្រូវមើលមុខវិជ្ជាទាំង7នេះឲ្យច្បាស់ថាអ្នកទាំងអស់គ្នាអាចមានលទ្ធភាពរៀនមុខវិជ្ជានេះបានណាគឺអាចមានលទ្ធភាពរៀនវិជ្ជាមុខវិជ្ជាទាំងនេះបានគឺអ្នកទាំងអស់គ្នាចូលថ្នាក់វិទ្យាសាស្ត្រពិតមកនៅមានចំណុចផ្សេងទៀតដូចជាទូទៅសម្រាប់អ្នកទាំងអស់គ្នាដែលរៀនពូកែបើសិនជាអ្នកទាំងអស់គ្នាចូលថ្នាក់វិទ្យាសាស្ត្រពិតគឺអ្នកទាំងអស់គ្នាងាយស្រួលយកនិទ្ទេសល្អបងប្អូនបងរៀនបកកែបងប្អូនមិនចូលចិត្តទន្ទិញមេរៀនអីច្រើនអញ្ចឹងបងប្អូនចូលមកថ្នាក់វិទ្យាសាស្ត្រពិតទៅគឺជ្រើសរើសថ្នាក់វិទ្យាសាស្ត្រពិតអ្នកទាំងអស់គ្នាមានលទ្ធភាពយកនិទ្ទេសល្អបានភាគរយច្រើនជាងការចូលទៅថ្នាក់សង្គមទីទៀតខ្ញុំនឹងនិយាយទៅថ្នាក់សង្គមអញ្ចឹងវាក៏ជាចំណុចសំខាន់ដែរបើបងប្អូនចង់បាននិទ្ទេសល្អហើយបងប្អូនរៀនបកកែគឺយកថ្នាក់វិទ្យាសាស្ត្រពិតទៅគឺអត្រាដែលភាគរយបាននិទ្ទេសល្អនោះគឺច្រើនជាងតាំងពីដើមរហូតមកដល់ឆ្នាំ2018នេះមិនទាន់មានថ្នាក់សង្គមណាដែលបាននិទ្ទេស A ទេគឺមានតែថ្នាក់វិទ្យាសាស្ត្ររាល់រាល់ឆ្នាំតែលទ្ធផលនៅឆ្នាំ2019យើងមិនទាន់ដឹងទេអញ្ចឹងខ្ញុំក៏មិនទាន់ហ៊ានថាម៉េចដែរអញ្ចឹងសូមបញ្ជាក់ថាចំណុចទី2បើសិនជាអ្នកទាំងអស់គ្នាចូលថ្នាក់វិទ្យាសាស្ត្រពិតហើយអ្នកទាំងអស់គ្នាមានសមត្ថភាពគឺងាយយកនិទ្ទេសបានល្អជាងថ្នាក់សង្គមចំណុចទី3នៅថ្នាក់វិទ្យាសាស្ត្រពិតមានការងារខ្ញុំគិតថាច្រើនជាងថ្នាក់វិទ្យាសាស្ត្រសង្គមការងាររដ្ឋដូចជាគ្រូបង្រៀនពេទ្យណាពេទ្យដែលវាមានឯកទេសគណិតរូបគីមីជីវៈណាពេទ្យដែលថ្នាក់សង្គមគឺពិបាកក្នុងការប្រកួតប្រជែងជាមួយបងប្អូនថ្នាក់វិទ្យាសាស្ត្រមែនតើប៉ុន្តែដោយមុខវិជ្ជាទេឧបមាថាគ្រូបរិញ្ញាបត្រអញ្ចឹងខាងថ្នាក់វិទ្យាសាស្ត្រពិតនេះបងអាច
ប្រឡងចូលជាគ្រូគណិតវិទ្យាប្រឡងចូលជាគ្រូរូបវិទ្យាគីមីវិទ្យាជីវវិទ្យាឬក៏មុខវិជ្ជាផ្សេងផ្សេងប៉ុន្តែបើទៅខាងដូចជាប្រវត្តិភូមិអីនៅដូចជាមិនឈ្នះខាងវិទ្យាសាស្ត្រសង្គមឯដែលខ្ញុំនឹងនិយាយប៉ុន្តែដូចជាគណិតវិទ្យារូបវិទ្យាគីមីវិទ្យាជីវវិទ្យាគឺបងប្អូនមានអត្ថភាពណាទៅប្រឡងពេទ្យអីគឺបងប្អូនមានអត្ថភាពអត្ថភាពចង់និយាយថាគឺបងប្អូនខ្លាំងស្រាប់អញ្ចឹងបងប្អូនមានអត្ថភាពជាងខាងនោះអញ្ចឹងចំណុចទី3គឺបញ្ចប់ប៉ុណ្ណេះចូលដល់ចំណុចទី4រៀនបន្តនៅសកលហើយបងប្អូនមានសមត្ថភាពច្រើនយើងទទួលស្គាល់ថាថ្នាក់វិទ្យាសាស្ត្រពិតគឺគាត់ខ្លាំងជាងថ្នាក់សង្គមផ្នែកពិតដូចជាគណិតរូបគីមីអញ្ចឹងការទៅរៀនបន្តនៅសកលគាត់ក៏មានអត្ថភាពដែរគឺគាត់អាចរៀននៅសាលាតិចណូសាលាតិចណូគឺមានច្រើនជំនាញណាបងប្អូនអាចរើសយកបានដូចជាខាងអគ្គិសនីវិស្វករខាងសំណង់ខាងស្ថាបត្យកម្មខាងអេឡិចត្រូនិក ICT IT ហ្នឹងគឺកុំព្យូទ័រណារៀនខាងបច្ចេកវិទ្យានិយាយទៅគឺបងអាចរើសបានច្រើនមែនតើបើសិនជាបងនៅថ្នាក់វិទ្យាសាស្ត្រពិតនៅថ្នាក់សង្គមក៏រើសបានដែរគ្រាន់តែថាយើងសមត្ថភាពយើងមិនដល់ពេលខ្លះយើងទៅរៀនទៅគឺមិនទាន់គេបោះបង់អីចឹងទៅប៉ុន្តែបើបងប្រកែកនៅថ្នាក់វិទ្យាសាស្ត្រពិតនៅថ្នាក់សកលវិទ្យាល័យប្អូនមានជម្រើសច្រើនហើយមានលទ្ធភាពណាគឺមានលទ្ធភាពចំណុចលេខ5ចំពោះឧបនិស្ស័យឬក៏យើងហៅថាការងារជាថ្ងៃអនាគតគឺខាងវិទ្យាសាស្ត្រពិតហ្នឹងគឺគាត់ច្រើនតែទៅជាលក្ខណៈបច្ចេកទេសការងាររបស់គាត់ប៉ុន្តែមិនទាំងអស់ទេណាខ្ញុំនិយាយជាទូទៅមានន័យថាភាគច្រើនការងាររបស់គាត់នឹងទៅជាការងារបច្ចេកទេសដូចជាថាបតិយកម្មខាងអកិសនីខាងគូប្លង់អីចឹងទៅគឺជាឧបនិស្ស័យរបស់គាត់ដែលគាត់រៀនចប់ក្រោយពីបញ្ចប់ថ្នាក់បញ្ញាបត្រចំពោះខាងថ្នាក់វិទ្យាសាស្ត្រពិតហើយនេះក៏ជាទិសដៅរបស់ក្រសួងអប់រំដែរអញ្ចឹងយើងបញ្ចប់ថ្នាក់វិទ្យាសាស្ត្រពិតប៉ុណ្ណេះយើងចូលទៅមើលថ្នាក់វិទ្យាសាស្ត្រសង្គមវិញម្ដងតើគាត់អាចធ្វើអ្វីបានខ្លះថ្នាក់វិទ្យាសាស្ត្រសង្គមមិនខុសគ្នាទេនៅចំណុចទី1គឺគាត់ប្រឡង7មុខដូចគ្នាហើយខ្ញុំសូមរំលឹកខ្លះឡើងវិញថា7មុខនោះរួមមានអក្សរសាស្ត្រខ្មែរប្រវត្តិវិទ្យាគណិតវិទ្យាភាសាអង់គ្លេសភូមិវិទ្យាសិលធម៌ពលរដ្ឋនិងមុខវិជ្ជាជម្រើសហើយជាទូទៅមុខវិជ្ជាជម្រើសគឺគេជ្រើសរើសបានមុខវិជ្ជាផែនដីនិងបរិស្ថានវិទ្យាជាទូទៅគឺរាល់ឆ្នាំដែលធ្លាប់បានប្រឡងគឺតែងតែមុខវិជ្ជាពលរដ្ឋនិងផែនដីនិងបរិស្ថានវិទ្យាអញ្ចឹងក៏មាន7មុខដូចគ្នាដែរប៉ុន្តែមិនដូចខាងវិទ្យាសាស្ត្រពិតទេគឺมันមានរូបវិទ្យាគីមីវិទ្យាជីវវិទ្យាទេអញ្ចឹងអ្នកទាំងអស់គ្នាអាចស្រាលបន្ទុក3នោះបើសិនជាអ្នកទាំងអស់គ្នាមិនសូវចេះខាងពិតរូបគីមីជីវៈហើយគណិតយើងក៏រៀងខ្សោយនោះគឺការជ្រើសរើសយកថ្នាក់សង្គមគឺជាជម្រើសល្អបំផុតសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងចំពោះចំណុចទី1មុខវិជ្ជាប្រឡងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះចំណុចទី2ស្រួលប្រឡងជាងនៅថ្នាក់វិជ្ជាសាស្ត្រសង្គមគឺมันមានមុខវិជ្ជារូបវិជ្ជាគីមីវិជ្ជាជីវវិជ្ជាដែលមានសុទ្ធតែលំហាត់ធ្វើឲ្យអ្នកទាំងអស់គ្នាស្មុគស្មាញនោះទេគណិតវិជ្ជាក៏ចាញ់ស្រួលជាងខាងថ្នាក់វិជ្ជាសាស្ត្រពិតដែរអញ្ចឹងបើអ្នកទាំងអស់គ្នាមិនសូវប្រកែអ្នកទាំងអស់គ្នាអាចជ្រើសរើសយកថ្នាក់វិទ្យាសាស្ត្រសង្គមគឺជាជម្រើសល្អបំផុតសម្រាប់អ្នកទាំងអស់គ្នាហើយនៅថ្នាក់វិទ្យាសាស្ត្រសង្គម
ការប្រឡងគឺភាគច្រើនជាសំណួរមិនមានលំហាត់គណនីអីច្រើនដូចថ្នាក់វិទ្យាសាស្ត្រពិតទេអញ្ចឹងឱកាសជាប់ក៏ច្រើនជាងថ្នាក់វិទ្យាសាស្ត្រពិតដែរដោយអត្រាប្រឡងរាល់ឆ្នាំមកនេះយើងឃើញថាថ្នាក់សង្គមជាប់ច្រើនជាងថ្នាក់វិទ្យាសាស្ត្រពិតគ្រាន់តែនៅថ្នាក់សង្គមគឺនិទេសដែលខ្ពស់បំផុតគឺត្រឹមតែ B ប៉ុណ្ណោះមិនទាន់មាន A ទេតែយើងនៅចាំមើលឆ្នាំ2019នេះទៀតយើងមិនទាន់ដឹងទេណាចាំមើលឆ្នាំ2019នេះទៀតតើលទ្ធផលនឹងទៅជាយ៉ាងណាហើយសូមបញ្ជាក់ថាចំណុចទី2គឺស្រួលប្រឡងជាងមានន័យថាមិនមានមុខវិជ្ជាគិតលេខច្រើនដូចខាងថ្នាក់វិទ្យាសាស្ត្រពិតទេចំណុចទី3ប្រឡងការងាររដ្ឋបានដូចថ្នាក់វិទ្យាសាស្ត្រពិតដែរប៉ុន្តែដូចជាគ្រូបរៀនយើងមិនប្រឡងមិនកើតទេគ្រូកណ្ឌិតប្រឡងមិនកើតទេរូបគីមីប្រឡងមិនកើតទេជីវៈប្អូនប្រឡងបានប៉ុន្តែគ្រាន់តែថាវាមិនជាប់យើងនិយាយខ្លីថាប្រឡងមិនជាប់មិនឈ្នះគេទេខាងវិទ្យាសាស្ត្រពិតគេរៀនខ្លាំងជាងយើងប៉ុន្តែបើអ្នកទាំងអស់គ្នាសម្រាប់ចិត្តថាចង់ធ្វើជាឧបមាថាគ្រូកណ្ឌិតខ្ញុំរៀនថាសង្គមប្រឹងទៅប្រឹងឲ្យប៉ាកែកណិតរូបទៅប្រឡងទៅជាប់ប៉ុន្តែជាទូទៅគឺមិនទទួលជោគជ័យទេបើយើងចូលខាងសង្គមមកប៉ុន្តែនៅមានឯកទេសច្រើនទៀតដែលអ្នកទាំងអស់គ្នាមានប្រៀបទៅលើថ្នាក់វិទ្យាសាស្ត្រពិតដូចជាអក្សរសាស្ត្រខ្មែរខាងសង្គមគឺប៉ាកែខ្មែរណាដូចជាឯកទេសភូមិប្រវត្តិឯកទេសសិលធម៌ពលរដ្ឋខ្មែរសិលធម៌អញ្ចឹងអ្នកទាំងអស់គ្នាក៏អាចប្រឡងជាគ្រូបរៀនបានដែរហើយទៅលើឯកទេសដែលខ្ញុំបានរៀបរាប់មិញអញ្ចឹងចំណុចទី4ទៅរៀនបន្តនៅសាកលវិទ្យាល័យយើងក៏រៀនបន្តនៅសាកលវិទ្យាល័យបានដូចថ្នាក់វិទ្យាសាស្ត្រពិតដែរតែមានមុខជំនាញខ្លះយើងពិបាកក្នុងការបន្តដែលគេតាក់ទងជាមួយនឹងអាប្រមាណមុខមិញដូចជារូបវិទ្យាគីមីវិទ្យាជីវវិទ្យាដូចអ្នកទាំងអស់គ្នាចង់ទៅរៀនពេទ្យអីពិបាកមែនតើប៉ុន្តែយើងនៅទៅបានខាងសង្គមដូចជាខាងច្បាប់ខាងនយោបាយខាងរដ្ឋបាលជាទូទៅអ្នកទាំងអស់គ្នាអាចទៅរៀនបានហើយចំណុចទី5នោះគឺការងារជាលក្ខណៈសង្គមអញ្ចឹងឧបនិស្ស័យឬក៏កន្លងនៃការងារដែលថ្នាក់សង្គមជាទូទៅអាចធ្វើបានល្អនោះគឺជាលក្ខណៈសង្គមដូចជាចៅក្រមមេធាវីតុលាការអ្នកច្បាប់អ្នកនយោបាយខាងរដ្ឋបាលការងាររដ្ឋបាលការងារសាធារណៈជាច្រើនទៀតដែលអ្នកទាំងអស់គ្នាអាចជ្រើសរើសបានអញ្ចឹងឆ្លងតាមការវែកញែកអំពីចំណុច5សំខាន់សំខាន់នេះអ្នកទាំងអស់គ្នាអាចឆ្លើយបានដោយខ្លួនឯងថាតើថ្នាក់វិទ្យាសាស្ត្រពិតនិងថ្នាក់វិទ្យាសាស្ត្រសង្គមមួយណាល្អជាងសម្រាប់ខ្ញុំបើសិនជាខ្ញុំឲ្យជាយោបល់ខ្ញុំមិនអាចឲ្យជាយោបល់ត្រូវទៅនឹងអ្វីដែលអ្នកទាំងអស់គ្នាមានទេថ្នាក់វិទ្យាសាស្ត្រពិតនិងថ្នាក់វិទ្យាសាស្ត្រសង្គមមានចំណុចល្អនិងចំណុចមិនល្អដូចគ្នាហើយការងារគឺមានដូចគ្នាអ្វីដែលអ្នកទាំងអស់គ្នាត្រូវដឹងតើអ្នកទាំងអស់គ្នាពូកែខាងណាជាងចំពោះអ្វីដែលខ្ញុំបានរៀបរាប់ទាំង5ចំណុចបើអ្នកទាំងអស់គ្នាអាចមានទំនុកចិត្តថាអ្នកទាំងអស់គ្នារៀនថ្នាក់វិទ្យាសាស្ត្រពិតអញ្ចឹងអ្នកទាំងអស់គ្នាចូលរៀនថ្នាក់វិទ្យាសាស្ត្រពិតទៅគឺទទួលបានលទ្ធផលណាប៉ុន្តែបើអ្នកទាំងអស់គ្នាមិនសូវច្បាស់អ្នកទាំងអស់គ្នាស្ទើរគណិតវិទ្យារូបវិទ្យាគីមីវិទ្យាជីវវិទ្យាក៏អ្នកទាំងអស់គ្នាសម្រាប់ចិត្តចូលថ្នាក់សង្គមទៅអ្នកទាំងអស់គ្នានឹងបានលទ្ធផលល្អដូចគ្នាអញ្ចឹងគឺយើងមិនអាចនិយាយបានថាថ្នាក់ណាល្អជាងទេថ្នាក់វិទ្យាសាស្ត្រពិតនិងថ្នាក់វិទ្យាសាស្ត្រសង្គមគឺវាប្រែប្រួលទៅតាម
បុគ្គលម្នាក់ម្នាក់ដែលគាត់មានឧបនិស្ស័យពីកំណើតឬទេពកោសលពីកំណើតបាទនៅក្នុងវីដេអូឃ្លីបនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះហើយសូមអធិស្ឋានរាល់ចំណុចដែលខ្វះខាតដែលកាត់ឡើងដោយចេតនានៅក្នុងវីដេអូឃ្លីបនេះបាទអញ្ចឹងសូមអរគុណសូមជម្រាបលា